ពេលវេលាល្អពេលវេលាជាមួយគ្រុឌស្រាបៀរគ្រុឌឈ្នះមេដាយមាសពី Mon Selection ឆ្នាំ2022ទទួលយកធម្មពលជាមួយភេសជ្ជៈបើកម្លាំងគ្រុឌនិងគ្រុឌអាយភេសជ្ជៈ V Active ជីវិតកាន់តែរីករាយកាន់តែរស់រវើក សង្ខេបអត្តន័យអាឈួតអើយនេះនិយាយពីអី អូអាឈួ អត់ឈួតមើលមុខខ្ញុំបាទតែបរោឈួតអើយមើលមុខខ្ញុំ ខ្ញុំស្រឡាញ់យើង អើឈួតអើយអើល្ងងអើយគេបោកហើយនៅល្ងើដល់ណាដោយសារបាត់នោះទៅត្រូវបងញ៉ាំ ឃើញឃើញ ដៃញ័រញ័រ It's time សារនេះពីសាមិនផឹកឲ្យមកបើមាត់ខ្ញុំអត់ច្រឡំបើសារនេះពីសាមិនផឹក បិទមាត់បងវិញជំរាបសួរបងប្អូនអរគ្នាខ្ញុំបាទ Pro Red ខ្ញុំ Pro Yaro ដល់ពេលវេលាហើយពេលវេលាជាមួយ Pro Pro Time អេអេអេ Pro Time ដល់មកជួបដៃដោយស្ដាប់នេះគ្រប់ពេលវេលាល្អពេលវេលាជាមួយក្រុម បាទជំរាបជូនដល់បងប្អូនអរគ្នាក្រុមហ៊ុនវឌ្ឍនៈ Brewery បានផលិតនៅស្រាបៀរចំនួន3ប្រភេទហើយនៅក្នុងនោះរួមមានដូចជាវឌ្ឍនៈ Premium Beer ស្រាបៀរគ្រុឌនិងស្រាបៀរប្រណិតទឹកខ្មៅ Dragon បាទស្របពេលនេះផងដែរក៏មានជាមួយនឹងភេសជ្ជៈបើកម្លាំងគ្រុឌផងដែរដែលកំពុងតែទទួលបានការគាំទ្រខ្លាំងមែនទែនអញ្ចឹងរាល់ពេលដែលបងប្អូនអរគ្នាញ៉ាំភេសជ្ជៈបើកម្លាំងគ្រុឌក៏ដូចជាស្រាបៀរគ្រុឌកុំភ្លេចអ៊ុតមើលរង្វាន់ផងជូនពរឲ្យឈ្នះ បាទ ច្រើន គាត់ក៏មកកំប៉ុងត្រូវរង្វាន់បានច្រើនទាំងអស់គ្នាតែម្ដងយើងចិត្តដល់ថ្ងៃដែលយើងហៅថាទិវានារីអន្តរជាតិហើយបាទថ្ងៃ8មីនាបាទអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលកំពុងទស្សនាមើលកម្មវិធីរបស់យើងមិនត្រឹមតែបានរីករាយក្នុងការទស្សនាកម្មវិធី Pro Time ជួបជាមួយនឹង Idol ក្នុងដួងចិត្តរបស់បងប្អូនប៉ុណ្ណោះទេប៉ុន្តែក៏ទទួលបានរង្វាន់យ៉ាងច្រើនពីកម្មវិធីរបស់យើងតាមរយៈការឆ្លើយនៅសំណួរដែលខ្ញុំបានសួរតែម្ដងអញ្ចឹងបើសិនជាបងប្អូនបានលើសំណួរហើយបងប្អូនឆ្លើយនៅក្រោម comment ភ្លាមភ្លាមនៅទទួលបានឱកាសឆ្លងរង្វាន់យ៉ាងច្រើនពីស្រាបៀរគ្រុឌតែបើសិនជាបងប្អូនឆ្លើយត្រូវទេត្រូវភ្នាល់គ្នាជាមួយខ្ញុំក្នុងការ share កម្មវិធីរបស់យើងទាំងអស់គ្នា share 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 បាទអញ្ចឹងសំណួរសួរថាតើហេតុអ្វីទៅបានជាពិភពលោកប្រពឡើងនៅទិវានារីអន្តរជាតិបាទយើងមានចម្លើយ3ជូនទៅកាន់បងប្អូនបាទចម្លើយទី1គឺដើម្បីបំរាមបរោះកុំឲ្យប្រើអំពើហិង្សាលើនារីចម្លើយទី2គឺដើម្បីអបអរសាទរនៃភាពជោគជ័យរបស់នារីដែលគាត់ទទួលបានសិទ្ធិស្មើគ្នាជាមួយនឹងបរោះបាទចម្លើយទី3គឺដើម្បីឲ្យនារីមកធ្វើការប្រកួតជាមួយនឹងបរោះបាទ ឥឡូវសុំទី1ម្ដងទៀត បងច្រឡំខ្ញុំ ឥឡូវសុំទី1ភាំងមិញព្រោះតែស្ដាប់អាទី3ហើយភ្លេចអាទី1 បាទទី1គឺចង់បំរាមឲ្យខាងបរោះកុំឲ្យប្រើប្រាស់អំពើហិង្សាលើនារី ទី2 ទី2គឺដើម្បីអបអរសាទរភាពជោគជ័យដែលនារីបានសិទ្ធិស្មើគ្នានិងតម្លៃស្មើគ្នាជាមួយនឹងបរោះ អូខេចាទី3 ទី3គឺដើម្បីឲ្យនារីនោះដើម្បីប្រកួតប្រជែងមួយបរោះ ហើយទី1ម្ដងទៀតមើលអូខេចាឥឡូវបងប្អូនអរគ្នាចូលរួមជ្រើសរើសចម្លើយ1 2ឬក៏3ឬអាចថាកខឬក៏កអញ្ចឹងទៅអញ្ចឹងជំរើសងាយងាយទេបើបងប្អូនអរគ្នាឆ្លើយត្រូវក្រុមការងាររបស់យើងនឹងធ្វើការជ្រើសរើសអ្នកដែលឆ្លើយត្រូវដើម្បីទទួលបានរង្វាន់ពិសេសពីគ្រុឌ បាទអរគុណច្រើនអញ្ចឹងថ្ងៃនេះបងដែរយើងក៏បានអញ្ជើញនៅ idol ក្នុងដូចចិត្តបងប្អូនជាពិសេសឃើញថាអូអ្វីនៅពេលបច្ចុប្បន្នចូលចិត្តគាត់ខ្លាំងច្រើនមែនតើបាទ បាទ gentleman បាទអូដល់បើថា concert ខនអីតាមខេត្តវិញថា fan សាហាវសាហាវមែនតើបាទបាទថាគេជាបរិសង្ហាដងសម្លេងគេព្រោះទៀតណារបៀបគេនិយាយបែបផ្អែមល្ហែមទៀត បាទឥឡូវសូមជើញតារាកិត្តិយសរបស់យើងគឺលោកណាំវីសា បាទសូមជើញបាទ បាទមាន សួរសួរបាទ ឃើញយូរ បាទយូរបាទខាង អូខេបាទឥឡូវយើងបានឃើញតារាកិត្តិយសរបស់យើងនៅក្នុងថ្ងៃនេះគឺជាសុភាពបុរសដែលបងប្អូនអរគ្នាតែងតែស្រឡាញ់ចូលចិត្តបាទមានអារម្មណ៍ឯនេះ អារម្មណ៍ថាសប្បាយចិត្តហើយរំភើបបងដែលបានចូលរួមនៅក្នុងកម្មវិធី Pro Time បាទ បាទដំបូងប៉ុន្តែអារម្មណ៍ថាដូចសប្បាយ chilling បាទ ធ្លាប់បានមើលឃើញវគ្គមុនមុនទេ ធ្លាប់បងធ្លាប់មើលកម្មវិធី Pro Time ដែរហើយដល់ពេលឃើញក្រុមការយើងតែតងថាមកថតមកហ្មង បាទ សប្បាយចិត្តខ្លាំងហ្មង អូត្រៀមខ្លួនហើយ ត្រៀមខ្លួនហើយបង គេថាសាហាវណា ចុះសុំជើ គេមិនដែរបងមានអាដូចកាក់កកាត់អី ចុះឃើញដាវមិញស្រាប់ហីដាវសាមរៃនិយាយលេងទេបាទអរគុណច្រើន អញ្ចឹងរាល់ពេលដែលមានតារាកិត្តិយសចូលរួមមកផ្ទះប្រូប្រូអញ្ចឹងគឺថាយើងតែងតែមានការស្វាគមន៍ជាមួយនឹងស្រាបៀរគ្រុឌអីចឹងណា បាទបងមានអីទេបាទ សំឡេងនេះសំឡេងពីកណ្ណើតហ្មងនេះ សំឡេងពីកណ្ណើតបងសូម្បីតែការនិយាយស្ដីរបស់ខ្ញុំបែប formal អញ្ចឹងបែបអាសុភាពអញ្ចឹងក៏ពីកណ្ណើតដែរពេលខ្លះមានបងប្អូនយើងច្រើនមែនតើដែលពួកគាត់ថាស្មានតែវីសាពេលក្នុងទូទស្សន៍ហ្នឹងដូចនិយាយរៀបរឹករៀបចរិតអញ្ចឹងក៏ប៉ិតអត់ទេបងអាការនិយាយស្ដីរបស់យើងគឺពីកំណើត ដើម្បីជាការស្វាគមន៍មកខាងផ្ទះប្រូថែមមក អូ យើង ត្រូវមកកំប៉ុងបង អូបាក់បាក់ឲ្យមកកំប៉ុងភ្លាម តែ ហេង ឥឡូវសុំមកកំប៉ុងនេះបណៃបងយ៉ារ៉ូ ចេះវិញបាទអូ បាទបង ពេលនេះទល់ភ្លឺ គេថាយើងកោះមកមកកំប៉ុងយើងហេងបងអញ្ចឹងមកខ្ញុំផ្ដល់អាហេងដល់មួយថ្ងៃមកបាទឆាំថ្មី អញចិត្តបាទយកទៅដោបានចំណេញ សម្រាប់វិសាវិញរាល់ពេលទិវានារីអន្តរជាតិអញ្ចឹងតែងតែមានការរៀបចំយ៉ាងណាដែរចំពោះក្រុមគ្រួសារ សម្រាប់ខ្ញុំវិញវាងាយងាយធម្មតាបងប៉ុន្តែរឿងហ្នឹងគេថាយើងធ្វើជាប្រចាំគ្រាន់តែសម្រាប់ថ្ងៃទី8មីនាវារឿងពិសេសបន្តិចខ្ញុំតែងតែឆ្លៀតពេលមួយថ្ងៃហ្នឹងទោះបីរវល់យ៉ាងណាក៏ដោយដែរគឺត្រូវតែសម្រាប់មួយថ្ងៃដើម្បីជូនម៉ាក់គាត់ជូនគាត់ទៅ shopping ទៅដើររកធ្វើអ្វីដែលគាត់ចូលចិត្ត ឃើញម៉ាក់របស់វិសាគាត់មានអារម្មណ៍ថារីករាយជាមួយនឹងស្នាមញញឹមច្រើនជាងមុនដោយសារការ ទទួលបានភាពជោគជ័យ វិ ច្រើន វត្តនៃភាពជោគជ័យរបស់វិសាអញ្ចឹងណាធ្លាប់បានរំពឹងទេពីមុនកំឡុងពេលដែលយើងធ្វើការនៅថៃមួយគាត់មួយអីចឹងហើយយើងដែរនឹកឃើញថាយើងមានថ្ងៃហ្នឹង សម្រាប់ខ្ញុំខ្ញុំបើថាមានក្តីសម័យបើថាមានក្តីសម័យថាចង់ខ្លាយជាអ្នកចម្រៀងធ្លាប់មានក្តីសម័យបងប៉ុន្តែក៏អត់ដែររំពឹងថាវានឹងអាចលឿនដល់ថ្នាក់ហ្នឹងដែរត្រឹមតែមកប្រព្រឹត្តភ្នែកខ្ញុំចំណាយពេលត្រឹមតែមួយឆ្នាំអាចប្រៀបធៀបពីឆ្នាំ2021និង2022វាពិតជាខុសគ្នាខ្លាំងដោយសារតែឆ្នាំ2021ខ្ញុំត្រឹមតែជាអ្នកចម្រៀងម្នាក់ដែលច្រៀងតាមផាប់ធម្មតាម្នាក់ដែលថាសឹងតែអង្គុយច្រៀងទៅភ្ញៀវស្ងាត់ប៉ុន្តែដល់ឥឡូវហ្នឹងគឺថាពេលមួយឆ្នាំយើងទទួលបានការស្គាល់ពីបងប្អូនក្នុងប្រទេសរបស់យើងបងគឺថាតាមស្រុកតាមអីតាមស្រុកតាមខេត្តអីចឹងពួកគាត់អូឃើញអូវីសាអញ្ចឹង បងមកកាន់អាជីពទូទៅផុសវីសាបន្តទៀតតែម្ដងតែទៅនឹងបទចម្រៀងមានចេញបទចម្រៀងអីថ្មីថ្មីថែមទៀត ក៏ប៉ុន្តែជាបងត្រៀមចេញបទចម្រៀងឆាប់ឆាប់នេះទៀតប៉ុន្តែពេលកន្លងទៅហ្នឹងក៏មានចម្រៀងរបស់ដែរបងបាទហើយសម្រាប់ទៅថ្ងៃមុខក៏មានចម្រៀងច្រើនទៀតសម្រាប់ទៀងចេញចង់ចម្រាញ់វាម្ដងមួយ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  អូកន្លងទៅបានចេញបទអីគេដែរ កន្លងទៅបានចេញបានពីរបទបងបាទបទអាឈួតអើយបទហើយនឹងស្ទីលកាយខ្លួន ឥឡូវសូមដឹងសង្ខេបអត្ថន័យអាឈួតអើយនេះនិយាយពីអី អូអាឈួត មើលមកខ្ញុំនិយាយថាគេយកពេលគាត់តែបរោឈួតអីមើលមកខ្ញុំមើលភ្នែកខ្ញុំទៀត ខ្ញុំឆ្លាញ់យើងបើខ្ញុំមើល ឥឡូវ បងអាឈួត ឥឡូវបងអថាអត្ថន័យបាត់នោះវារៀងឈឺចាប់តិចចឹងសុំឈាមមួយសិនបាទបាននិយាយចេញ អត្ថន័យយ៉ាងណាដែរ អត្ថន័យបទអាឈួតអីហ្នឹងគឺជាបទមួយដែលនិយាយបានថាយើងស្រឡាញ់សង្សារគេបាទហ្នឹងហើយដែលយើងយល់ច្រឡំម្នាក់ឯងថាគេនឹងស្រឡាញ់យើងដែរក៏ពិតអត់ទេយើងគ្រាន់តែចូលទៅក្នុងនាមគឺជាមិត្តភក្តិរបស់គេប៉ុន្តែយើងស្រឡាញ់គេម្នាក់ឯងហើយចង់បញ្ចប់នៃបទចម្រៀងមួយហ្នឹងគឺគេត្រឡប់នៅសង្សារចាស់របស់គេ អញ្ចឹងគេតោះឥឡូវសុំមក clear ណាមួយអាចថាជា air ឬក៏កន្លែងណាមួយដែលវានៃរួមកន្លែងហ្នឹងសុំមក clear មកតោះ លើចង់បងយ៉ារ៉ូជួយរាប់ឲ្យ 1 2 3 អើឈួតអើយអើល្ងងអើយគេបោកហើយនៅល្ងើដល់ណាគេគោហងគេឆ្លើយដល់សាគ្រាន់តែឲ្យយើងស្ងប់ចិត្តអើឈួតអើយអើល្ងងអើយឈឺចាប់ហើយនៅល្ងើមិនចេះបើគេស្មុំគេនៅមានចិត្តគេវិលមកវិញយូរហើយឈប់ចាំគេទៅ ហើយជាមិនមើលយ៉ារ៉ូរហូត ដោយសារបាត់នោះមើលទៅត្រូវរបស់យ៉ារ៉ូ អូចង់ជេរខ្ញុំដែរ អត់ទេចង់ជេរ អូបានពីអ្នកសហការគ្នា ដោយសារច្រៀងទៅមើលទៅឃើញរបស់យ៉ារ៉ូ ចូលតួប៊ី បាទចូលតួ មិញហ្នឹង អត់ទេតែបងសលេងប្រូគាត់ប៉ុន្តែអឿនតម្លាក់របស់គាត់ប្រូហ่ะ ហើយយើងមិនចង់មិនចង់មិនចង់យំ ត្រូវរឿងមែនបង អូអូ ឥឡូវបងអូនដាក់មកដាក់ថែមទៀតទៅសំកំប៉ុងទៀត តើច្រើននិយាយក្នុងចិត្តឡើយជើញជើញ បាត់មួយទៀតហ៎ បទបន្តទៀតដែលត្រៀមនឹងចេញហ្នឹងគឺចំណងជើងស្ទៀវការខ្លួនហ្មង ស្ទៀវការខ្លួនអាហ្នឹងនិយាយពីរឿងខ្លួនឯងឬក៏អី អឺអត់ទេបង អាហ្នឹងបានអត្ថន័យពីណាមក ស្ទៀវការខ្លួនហ្នឹងគឺខ្ញុំច្បាច់យកពីរឿងសង្គមជាក់ស្ដែងរបស់យើងរាល់ថ្ងៃ តែច្បាច់ទៀតអត់យកធម្មតា បាទច្បាច់យកយ៉ាងថា research ដែរហើយក៏បានសិក្សាច្រើនដែរជាមួយនឹងបទចម្រៀងរបស់បទហ្នឹងអាចបានថាស្ទៀវការខ្លួនហ្នឹងគឺជាបទចម្រៀងមួយដែលយើងសរសេរមកអំពីជីវិតក្មេងស្ទៀវម្នាក់ដែលគាត់មានស្នេហាគ្នាជាមួយនឹងសិស្សសាលាម្នាក់សិស្សសាលាស្រីម្នាក់ អូខេចឹងឥឡូវ fan fan ដែលកំពុងទស្សនាក៏សុំមក clear បាទសុំស្ដាប់តិចបាន សុំមក clear អូខេឥឡូវចាំមកនិយាយរាប់អត់ 1 2 3 ក្មេងស្ទៀវម្នាក់នេះដឹងខ្លួនខំហើយសូមអូនអភ័យទោសផងរាល់គុំហោខុសឆ្គងបងធ្វើឲ្យអូនឈឺចាប់រេងរៃក្មេងស្ទៀវម្នាក់នេះនឹកអូនបានត្រឹមមើលរូបថតស្រីចង់អើយអូនត្រឡប់វិញបានទេសន្យានឹងមាសមេថាបងដឹងខុសហើយអូន អូពេលគេនិយាយផ្សេងពេលគេច្រៀងផ្សេង ដែរបង បាទពេលនិយាយរៀងលឿនរៀងលឿនបាទតែពេលច្រៀងទៅគេខ្លួនឃ្លើបរោះ បាទអាសលេងលឿនហ្នឹងក៏ពីកណាដែរបងបាទ ដូចជារយអញ្ចឹងនិយាយរៀងលឺទៅពេលច្រៀង ប៉ុន្តែ ខ្ញុំនិយាយលឺពេលច្រៀងអត់កើតជាការ ខ្ញុំធ្លាប់លឺខ្ញុំសុំឲ្យវិញណាខ្ញុំធ្លាប់លឺបងយ៉ារ៉ូបកាយច្រៀងដែរបាទចុះមកយ៉ារ៉ា មកស្លាអីណូមិនមានអំវិញ យ៉ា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 នេះសុំមកគ្នាដែរបង អត់សំពេលរបស់យើងមានកំណត់ អត់មានទេ ក្រោយដែលជាវគ្គក្រោយយើងមានសកម្មភាពសម័យនេះជាច្រើនទៀតយើងស្នើក្រោយដូចទៅ បាទសុំជឿ អាកបីទាំងមូលនេះព្រោះម្ដាយអូនដៀលបងថាអាក្របី ពេលវេលាល្អពេលវេលាជាមួយគ្រុឌស្រាបៀរគ្រុឌឈ្នះមេដាយមាសពី Mon Selection ឆ្នាំ2022ទទួលយកធម្មពលជាមួយភេសជ្ជៈពៅកម្លាំងគ្រុឌនិងគ្រុឌអាយភេសជ្ជៈ V Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកភេសជ្ជៈ V Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកទទួលយកធម្មពលជាមួយភេសជ្ជៈពៅកម្លាំងគ្រុឌនិងគ្រុឌអាយពេលវេលាល្អពេលវេលាជាមួយគ្រុឌស្រាបៀរគ្រុឌឈ្នះមេដាយមាសពី Mon Selection ឆ្នាំ2022 បងប្អូនទាំងអស់គ្នាវគ្គបន្តក្នុងកម្មវិធីរបស់យើងនេះនឹងធ្វើបងប្អូនទទួលបានភាពសប្បាយរីករាយបន្ថែមទៀតតាមរយៈការលេងហ្គេមរបស់យើងតែម្ដង តែមានតារាចម្រៀងគាត់ជាអ្នកចម្រៀងគាត់ជាអ្នកចម្រៀងគាត់ជាតារាយុះអញ្ចឹងលេងច្រៀង លេងច្រៀងតែមុននឹងលេងច្រៀងយើងតែតែមាន role ចំណេញតែម្ដងមានន័យថាបើសិនជាណាគេផឹកហើយអ្នកនៅខាងឆ្វេងដៃនោះគឺត្រូវតែផឹកដែរ ឧទាហរណ៍ បាទ តែយើងអត់បដិញដល់មួយទៀត បាទទេព្រោះថាបើខ្ញុំអញ្ចឹងបាទអូខេបាទអញ្ចឹងទៅបាទ ដាច់មកកំប៉ុងបានហើយបង បាទប៉ុន្តែ របស់គេបាទឥឡូវយើងតាក់ទងជាមួយនឹងនិយាយសាររបស់យើងត្រៀមចាប់ដើមគូ1 2 3ចាញ់ ដឹងហ៎ បើកបីមាន បាទកបីមាន ចៅទូនេសានកណាអាទៀនលើផ្ទៃលើផ្ទៃជើងសាក្រោមលឺចាំថ្លាអូខេបានហើយហេទេតោះ ត្រូវ នារី នារីម្នាក់ដឹង អើយអើយ នារី អើយ អូអមកអមកអមក អើយអើយនារីជឿនតាជឿនយឺអីណូ ប៉ុណ្ណឹងណា អីឈៀវអើយ ឲ្យថៃ ចាញ់ខ្ញុំរត់ទៀតឡើយ អានេះបណ្ដាញសាហាវរូហ្នឹង អូខ្ញុំនឹងថាមករត់ឆ្នែលហត់អីចឹងខ្ញុំអត់អីវិញដោយសារមករត់បកែទាយើងចម្រៀងអីចឹង អូខេខោទឹកភ្នែក នៅស្រចោលើម៉ាស្ការ៉ាស្រចោក្នុងកោស្រាណាតតួខុសត្រូវ អូខេស្នេហ៍ស្នេហ៍ដូចជើងមេឃ ត្រូវទី អូ ទៅលឹងទៅដល់អូខេ ថ្ងៃដែលយើងបែកគ្នាអូនដៀលបងក្រុមសុំចិត្តស្នេហ៍ក៏ប្រែសពត្រូវហើយ okay បែកគ្នា សំលុំចិនស្រួលឡាយសង្សារចាអូនខោមកបងសង្សារចាអូនខោមកប្រ អត់ដែរណា អើយបងប្អូននិយាយធម្មជាតិហ្នឹងខ្ញុំទិញប្រូពិធីករ10បន្ទាត់ក៏ខ្ញុំទិញចាំដែរតែគាត់ថាប្រូជំរាបតែ2គីឡូខ្ញុំទិញអត់ដែរចាំមិនដឹងមិនញ៉ាំដល់ណាខ្ញុំ រូលីរូលីបដិញគ្នាបដិញគ្នាឡើងហ្មង គ្នាមានកំហុសក៏ត្រូវបដិញដែរ បេះដូងអើយបេះដូងតាមសងរកម្ចាស់ស្នេហា ហើយមិនអត់ពេលប្រូរត់ស្រួលស្រួល ចិត្តធ្វើមិនអានឹងវិលជុំយ៉ាង I don't care. អូគេសៅលេងសៅក៏លេងចឹងដែរខ្ញុំក៏ររងសល់អារងចង់វល់វល់ទ្រង់ឆ្វេងដូចឈឺឈឺខ្លាំង ទៀត ដូចជាម៉ូតូអសិល ដើមបត់ហ្នឹងហ្មង សិលជាច្រើនច្រឡំ យ៉ាអត់ដាក់ដាក់លើកហ្មងលើកហ្មងអញ្ចឹង បាទ ស្មងប៉ុណ្ណឹងហើយណា ធ្វើអ្វីបើកុំតែបែកគ្នាទុំពេលឲ្យវនស្នេហ៍គេ ខ្ញុំជើងហូមិនបាត់ស្មោះបត់ទៅ អញ្ចឹងពីរនាក់អីចាំផឹកហ៎ អាកបីទាំងមូលនេះព្រោះម្ដាយអូនរៀលបងថាអាក្របីពាក្យអាកបីនេះគឺថាស្រួលសម្រាប់បងប្អូនគាត់ដឹងថាបាត់អាកបី បើមានរបនមួយគេតោះយ៉ារោមឡងសបាយសបាយ ស្បាយគេ សបាយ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  2 3ដល់6បាយរឆាយខុសផឹក សបាយចិត្តណាស់សបាយចិត្តណាស់ខ្ញុំនៅផ្ទាំងមិនដែរទៅណាគេរៀនខ្ញុំម្ដង ងាត់ចឹងសលេងយើងយំអអត់ទៅចង់លេងតលេងត គង់ឡើងអស់អស់បាន ខំពីក្រុមការងារយើងលេងត តែដោយសារយើងមាន activity មួយទៀតបាទអញ្ចឹងយើងយើង save activity បន្ទាប់ទៀតសម្រាប់បងប្អូនទាំងនេះតោះយើងទៅស្នាក់ ដៃញ័រញ័រយោ It's time សារនេះពីសារផឹកឲ្យមកបើបនខ្ញុំមកច្រឡំបាទសារនេះពីសារផឹក បើមកបងវិញ ពេលវេលាល្អពេលវេលាជាមួយគ្រុឌស្រាបៀរគ្រុឌឈ្នះមេដាយមាសពី Mon Selection ឆ្នាំ2022ទទួលយកធម្មពលជាមួយភេសជ្ជៈបើកម្លាំងគ្រុឌនិងគ្រុឌអាយភេសជ្ជៈ V Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកភេសជ្ជៈ V Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកទទួលយកធម្មពលជាមួយភេសជ្ជៈបើកម្លាំងគ្រុឌនិងគ្រុឌអាយពេលវេលាល្អពេលវេលាជាមួយគ្រុឌស្រាបៀរគ្រុឌឈ្នះមេដាយមាសពី Mon Selection ឆ្នាំ2022 okay បងប្អូនអរគ្នានៅក្នុងវគ្គនេះជាបន្តទៀតគឺតកតងជាមួយនឹងការប្រើជំនាញនៅក្នុងការថ្នមបាទដបគ្រុឌធ្វើយ៉ាងណាសឹមសឹមជាមួយនឹងដំណក់ទឹកនីមួយៗឲ្យវាមានលំនឹងក្នុងកែវកុំឲ្យវាហៀចេញអញ្ចឹងយើងបន្តដដែលរូរបស់យើងផឹកគឺយើងនៅឆ្វេងប្រកាន់ឆ្វេងដដែលហើយការចាប់ផ្ដើមគឺយើងចាប់ផ្ដើម1 2 3ដដែលតោះឥឡូវយើងចាប់ផ្ដើមពីយ៉ារ៉ូមុនអូភ្លេចប្រាប់មួយទៀតតកតងជាមួយនឹងយើងស្វែងរកអ្នកឈ្នះអ្នកចាញ់បើសិនជាអ្នកដែលធ្វើឲ្យដំណក់ស្រាបៀរហៀចេញពីកែវគឺយើងមានជំរើសពីរអាចនឹងលើកដាច់ឬក៏អវង20បើមិនសិនជាយើងអត់ចង់ញ៉ាំយើងអាចអវងបាន នៅលើភ្នែកលើថ្ពាល់លើទ្រូង ត្រូវណាទៅឋានសួគ៌ ស្នេហ៍អូនដឹងទេនេះជាឋានសួគ៌ ដៃញ័រញ័រយោ Yeah bro I love you bro ខ្លួនណា សារនេះពីសារផឹក It's time ឲ្យមកបើបនខ្ញុំមិនច្រឡោះបើសារនេះពិសាមិនផឹកហ៎ បើមាត់បងវិញ ឲ្យ fan ទស្សនាថោបខ្ញុំមកតែចឹងហ៎អត់ចាំអត់ចាំអត់ចូល យក យកយកទៅចូល អូយរ៉ូអូយរ៉ូ ចឹងចាក់មកតំណក់ខ្ញុំដែរ បានឲ្យឲ្យតែវាចូលមកយកមកថាគ្រប់ដំណក់ទាំងអស់គឺសិតតែមានន័យ អូរ៉ាអូហើយ អើមិនមកជ្រូចទេមិនមកតំណក់ទេមកជ្រុល ជ្រុល អឺគ្រាន់តែថាយើងដាក់ទៀបពេក អូដែរណែដល់តំណក់មកបញ្ញាក់ បងរត់យើងជួបគ្នាម្ដងទៅកុំល្អអោបង ហោ នេះកុំរត់ ខ្ញុំមកច្រើនគេទេ អូមកបងមានប៉ោង ព្រៀបអីហ្នឹងកំពុងអីហ្នឹង អត់ទេតាំងពុបទេបងចាំតិចបានតំណក់បានហើយខ្ញុំស្បាតដល់ប្រូខ្ញុំស្បាតខ្ញុំស្បាតដល់ចាស់ដល់នង អានេះថតស្ពនហ្នឹងមែនមកតំណក់ តាអើហៀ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  ហៀបងប្អូនហៀនេះហៀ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 ចឹងឥឡូវជំរឿពីរចង់ដាច់មួយកែវហ្នឹងឬក៏ខ្សែអវង20 បងរត់ល្អបាត់ហើយយើងជួបគ្នាម្ដងមក អត់មានជំរឿចឹង បងបងចារលើកឲ្យខ្ញុំបដាជ្រឿងបាត់ជំរឿស្រាមួយកែវ អូ អូ easy easy ខ្ញុំចេះជ្រឿងណា ជ្រឿងមកជ្រឿងមក ស្រា ហើយលើកជឿនប្រូសា ខ្ញុំដាក់ប្រើយើងនេះ អត់បើលើកឲ្យយើងមកចឹងឲ្យវាមាន mood ណាបើយល់អត់អារម្មណ៍វារន្ថើណា កន្លែងហ្នឹងកន្លែងកន្លែងផឹកស៊ីហើយដាក់បន្តុកកញ្ញៃ អើស្រាមួយកែវលើកជូនសងសាបងពីសាភ្លួងមើលទៅលួងមើលទៅស្រាក៏ឆ្ងាញ់ស្រាស្រាឆ្ងាញ់សាំ យើងអាចដូរលក្ខខណ្ឌបាន បានអ่ะ អាចអាវងថែម10ទេបានអត់ អេអត់ទេបើសិនជាវង10ក៏តែផឹកអស់កន្លះសិនព្រោះយើងចាប់ដើមផឹកបាត់ហើយមកឯងស្មើ20អញ្ចឹងកន្លះស្មើនឹង10 ខ្ញុំអត់ទេខ្ញុំខ្ញុំកាប់វិញញ៉ាំមកចោលនឹងមែនណា បើមើលផងម្ដងកន្លះបង តែបើយើងបញ្ចុកឲ្យលុយឲ្យលុយធីប ចុកមួយកែវហ្នឹងបើចុកនេះចូលគ្នាយើងបានមួយកែវកន្លះមែនតា មែនបងម្ដងមួយកែវហ្នឹងគឺម្ដង អត់ទេកន្លះឯងគាត់បន្តិចឯង ដល់តែឥឡូវយើងជួយឈៀនេះបន្តិចចឹងមិនថាតែម្នាក់ឯងពេកជួយឈៀដែរ ទេតាស៊ូស៊ូអូខេឥឡូវឥឡូវមានជំរឿដោយសារអស់ពាក់កណ្ដាលហើយចង់ប្រហើយអាហ្នឹងឬក៏យកជំរឿអាវង10វិញព្រោះឥឡូវមួយកែវវា20អញ្ចឹងប៉ុណ្្នឹងវាថាឥឡូវវាសក់កន្លះ9ចុះ9 អូតែប្រហើយទៅតែវងអីទេដល់ទៅហត់ខ្លួនអីទេយើងផឹកឲ្យយើងទៅវងទេដូចថាយើងទៅហក់ឡើយអញ្ចឹងប្រហើយជាខ្ញុំងាយខ្ញុំលឹកជូនណាគេហូបអញ្ចឹងណានិយាយមែនណាបើដល់គេឲ្យយើងសិត10ដុល្លារ10ដុល្លារ សិតធីមអូនិយាយចឹងចប់បើមិនសាសារឲ្យ20ដុល្លារ អីយ៉ាឡាពេលយើងលើកជូន មកតម្លៃធ្លាក់អត់ ងាប់អូដែរដែរដែរអូយ៉ាវ៉ាវ វ៉ាវអែមជាតិអូខេអរគុណមែនតើនិយាយដោយសារពេលវេលាយើងខ្លីរើអរគុណមែនតើដែលបានមកចូលរួមឱកាសក្រោយយើងមានពេលវេលាយូរជាងហ្នឹងដើម្បីពិភាក្សារឿងរ៉ាវច្រើនជាតុកមូលជាងគេតុកមូលចឹងហ្មងអូខេអញ្ចឹងសម្រាប់បងប្អូនអរគ្នាដែលពេញចិត្តជាមួយនឹងអេពីសូតមួយនេះកុំភ្លេចជាមួយនឹង reaction react បេះដូងឬក៏ comment share បានច្រើនអរគ្នាដើម្បីចែកម្លែកភាពសប្បាយរីកជាមួយនឹង Idol Visa ហើយបើបងប្អូនអរគ្នាចង់មើលអេពីសូតផ្សេងៗទៀតអាចចូលទៅក្នុង page ផ្លូវការរបស់ Pro Time បាន Pro Time នាំមកជូនផ្នែកមុខដោយស្រាប់ពីគ្រុតពេលវេលាល្អពេលវេលាជាមួយគ្រុត អេអេអេ អេអេ ប្រូថាបាយបាយ គ្រូនឹងយើងទៅច្រឡំថតណាបាទ ខ្ញុំខយទេអ ឈូ ធ្វើយ៉ាងម៉េចទៅអូខុង លោកគ្រូ ឯងសម្រាប់គេមែនទេ ជួបជាមួយ DJ តាក់ស៊ីអីយ៉ាសូមអីយ៉ា ពេលវេលាល្អពេលវេលាជាមួយគ្រុឌស្រាបៀរគ្រុឌឈ្នះមេដាយមាសពី Mon Selection ឆ្នាំ2022ទទួលយកធម្មពលជាមួយភេសជ្ជៈបើកម្លាំងគ្រុឌនិងគ្រុឌអាយភេសជ្ជៈ V Active ជីវិតកាន់តែរីករាយកាន់តែរស់រវើក។